តែតែជួបគ្នាម្ដងទៀតហើយថ្ងៃទី1ថ្ងៃទី13ឱកាសបន់ពលីទីបន់នំទុកចូលមកដល់ហើយតម្លៃពិសេសកុំភ្លេចជួយシェアនៅម៉ាញតិចផងអានេះគឺជាវីដេអូ promotion GG សិចដែលមានតម្លៃក្រេត A តែម្ដងលក់តែ70ដុល្លារទេមានឆ្នាំងសាកាសសូម skin ផ្ដល់ជូនបងប្អូនមួយឆ្នាំងកាហ្វាឆាតនិងកាល្អជាពិសេសគឺប្រភេទបាទសូមនិង skin មកនាំចូលមកបាទបិទបានយូខែនិងប្រើបានយូខែដល់សូមស្បែកទៀតដល់ជូនបងប្អូនតែ78ដុល្លារទេនឹងសម្រាប់បងប្អូនដែលត្រូវការការធានាជូន2ខែកញ្ចប់លក់ជូនតែ83ដុល្លារទេអញ្ចឹងក្រេត A មក RGGZ RAM 432និង RAM 464G ដល់ជូនតែ70ដុល្លារនិងមានឆាងសាក់ការសងគិន78ដុល្លារសម្រាប់បងប្អូនយកកញ្ចប់តែ83ដុល្លារទេអញ្ចឹងអាចយកការធានាជូន2ខែបាទតិចចិត្តតែម្ដងនឹងមានឱកាសបាទផ្ដល់ជូនតម្លៃនេះគឺសម្រាប់បងប្អូនដែលចូលសៀបាទចែករំលែកចូលសៀផងអញ្ចឹងតម្លៃ RGG សិចបាទ70ដុល្លារនិង78ដុល្លារសម្រាប់កញ្ចប់មានការធានាជូន2ខែតែ83ដុល្លារទេកុំភ្លេចជួយ share មកវីដេអូនេះនិងប្រភេទ model នេះមានច្រើនពណ៌បាទមានពណ៌ទឹកសមុទ្រពណ៌ខ្មៅពណ៌សពណ៌ស្វាយបាទនិងពណ៌ខៀវអញ្ចឹងតម្លៃ70ដុល្លារតែទូរស័ព្ទ Grade A និងប្រភេទ model នេះគឺមាន78ឆាងសាក់ការសូម skin និងមានការធានាជូនដល់តែ2ខែបាទបូក5ដុល្លារបន្ថែមគឺស្អាត Grade A ដូចថ្មីតែ83ដុល្លារទេខ្ញុំបានមិនតិចឆ្លងអ្នកនរគ្នាកុំភ្លេចជួយ share វីដេអូនេះមួយផងបាទ83ដុល្លារ